application មានវគ្គសិក្សាតកតងនឹងការវិធីការពារទប់ស្កាត់វិបត្តិបញ្ហានៃអនទានដែលយើងថាហានិភ័យហើយនឹងវិធីដោះស្រាយវិបត្តិបញ្ហាទាំងឡាយដែលបានកើតហើយដូច្នេះខ្ញុំសូមជម្រាបជូនថាហេតុអីបានជាគេមានវគ្គនេះបាទជាបឋមខ្ញុំបាទសូមគោរពលោកលោកស្រីនិងកញ្ញាទាំងអស់បានដែលមានជំនាញឬមានការងារទួលនីតិដែលពាក់ព័ន្ធទៅនឹងកិច្ចការអន្តរជាតិបាទដោយអញ្ចឹងដោយសារ home registration មានវគ្គសិក្សាតកតងនឹងការវិធីការពារទប់ស្កាត់វិបត្តិបញ្ហានៃអន្តរជាតិដែលយើងថាហានិភ័យហើយនឹងវិធីដោះស្រាយវិបត្តិបញ្ហាទាំងឡាយដែលបានកើតហើយដូច្នេះខ្ញុំសូមជម្រាបជូនថាហេតុអីបានជាគេមានវគ្គនេះបាទហេតុអីបានមានវគ្គនេះបាទដោយសារតែការធ្វើអន្តរជាតិហ្នឹងយើងអត់បានច្បាស់លាស់នៅវិធីដែលត្រូវអនុវត្តបាទនៅវិធីដែលត្រូវអនុវត្តវិធីដែលត្រូវអនុវត្តយើងត្រូវរៀនហ្នឹងគឺមាន2ធំធំទី1គឺផ្នែកខាងជំនាញបច្ចេកទេសវិធីសាស្ត្រយើងមានគោលការណ៍យើងមាននីតិវិធីនៅក្នុងការអនុវត្តកិច្ចការអន្តរជាតិក៏ប៉ុន្តែយើងធ្វើត្រឹមត្រូវអស់បានរៀនបានសូត្រតតបតតដដែលដដែលហើយក៏នៅតែខកតើកំហុសនោះវាកើតឡើងដោយសារអ្វីគឺពិតជាមានការខ្វះខាតដូច្នេះកង្វះខាតទាំងនោះគឺកង្វះខាតអីយើងត្រូវការសិក្សាមួយទៀតដែលយើងនិយាយរួមថាការសិក្សាដែលយើងតែងតែនិយាយថាមាន soft skill ហើយនិង hard skill អញ្ចឹងណាបាទ hard skill គឺជំនាញផ្នែកខាងមនុស្សខាងវិទ្យាសាស្ត្រវិធីបច្ចេកទេសនៅក្នុងការអនុវត្តនីតិវិធីអនុលោមទៅតាមគោលការណ៍ប្រតិបត្តិអន្តរជាតិហើយមនុស្សសាស្ត្រហ្នឹងគឺចាំបាច់ណាស់ដើម្បីឲ្យយើងយល់ពីស្ថានភាពបុគ្គលដែលត្រូវឲ្យអន្តរជាតិពិសេសយល់តាំងពីខ្លួនឯងទៀតថាតើយើងត្រូវរៀបចំអេរិយាបថអ្នកកបកេរយ៉ាងបែបណានៅក្នុងការប្រស្រ័យនៅក្នុងតកតងរវាងអ្នកឲ្យខ្ចីនិងអ្នកខ្ចីនេះដូច្នេះទាំងអស់នោះហើយជាហេតុផលដែលនាំឲ្យយើងមានវគ្គសិក្សាតកតងនឹងវិធីការពារបាទវិធីការពារធម្មតាបើកាលណាយើងអត់មានវិធីការពារយើងអត់មានលក្ខខណ្ឌអ្វីអ្វីទាំងអស់គឺដល់ពេលមានបញ្ហាយើងមិនអាចដោះស្រាយបាននេះយើងមិនអាចដោះស្រាយបានទេអញ្ចឹងហើយបានចាំបាច់យើងត្រូវរៀនពីវិធីដើម្បីការពារយើងធ្លាប់ឮចាស់ទុំបរមបរាវិខ្វែយើងថាការពារប្រសើរជាងព្យាបាលនេះការពារប្រសើរជាងព្យាបាលព្រោះថាអន្តទាននេះគឺមានប្រយោជន៍ខ្លាំងណាស់សម្រាប់សង្គមប្រទេសជាតិមួយនិមួយបាទអន្តទានគឺជាប្រាក់ឲ្យខ្ចីប្រាក់កម្ចីដែលគ្រឹះស្ថានឬស្ថាប័នផ្ដល់ឲ្យទៅអ្នកខ្ចីហើយអ្នកខ្ចីនោះក៏គេខ្ចីយកទៅរែសម្រាប់ធ្វើចាប់ផ្ដើមធ្វើការចាប់ផ្ដើមនឹងពង្រីកអាជីវកម្មរបស់គេទៅតាមលទ្ធភាពទៅតាមទំហំប្រសិនបើខ្វះដើមទុនគេត្រូវទៅខ្ចីនៅគ្រឹះស្ថានដែលឲ្យប្រាក់កម្ចីដោយចេតនាគីជាដើមឬក៏ព្រឹត្តិការណ៍មីក្រូហើយហិរញ្ញវត្ថុបាទតូចធំទាំងឡាយអានេះតនាគីនិងព្រឹត្តិការណ៍ទាំងនោះជាប្រភពទុនហើយការឲ្យទុននោះបំណងនៃអន្តរជាតិគឺល្អណាស់គឺចង់
ផ្ដល់ឥណទានដើម្បីឲ្យអតិថិជននឹងអាចបង្កើនកម្រិតជីវភាពចាប់ផ្ដើមពង្រីកអាជីវកម្មរបស់ខ្លួនបង្កើនការងារដល់មនុស្សទាំងឡាយនៅក្នុងសង្គមនិយាយមករួមចំណែកអភិវឌ្ឍសង្គមជាតិតាមរយៈមុខរបរដោយសារមានដើមទុនជាប្រាក់កម្ចីនោះឯងអានេះនៅពេលដែលយើងផ្ដល់ឥណទានហើយប្រសិនបើអតិថិជននោះយកទៅប្រើប្រាស់ខុសទឹកដៅប្រាក់ចាស់ពីគោលការណ៍ប្រតិបត្តិនៃគ្រឹះស្ថានឬធនាគារដែលបានកំណត់អានឹងវាមានវិបាកហើយបាទវិបាកហើយព្រោះវិបាកមានច្រើនដូច្នេះមុននឹងផ្ដល់ឥណទានគេត្រូវសិក្សារកឲ្យឃើញនៅហេតុវិបាកហើយគេបង្កើតវិធីសាស្ត្រពីអានេះមូលហេតុនៃការផ្ដល់ប្រាក់កម្ចីហើយមូលហេតុនៃការរៀនទប់ស្កាត់នឹងអានឹងឯងបានមានវគ្គនេះឡើងនៅវិញហើយអ្នកចូលរួមណាមានតួនាទីជាអីអ្នកចូលរួមទីមួយគឺតកតងនៅខ្លះមានសមត្ថកិច្ចដែលតកតងនឹងការគ្រប់គ្រងកិច្ចការអន្តាននៃគ្រឹះស្ថានអានេះមួយទីមួយឬក៏ Res Supervisor ប្រធានផ្នែកដែលពាក់ព័ន្ធអន្តានឬក៏បុគ្គលិកដែលមានសក្តានុពលមានអានុភាពហើយនឹងคลายទៅជាអ្នកគ្រប់គ្រងស្ងងអានេះមករៀនដើម្បីទទួលបាននៅបទពិសោធន៍នឹងកម្រិតនេះយកទៅពង្រឹកបង្រៀនអប់រំបន្តទៀតដល់អ្នកធ្វើអន្តានដែលយើងតែងតែហៅថាភ្នាក់ងារអន្តានបាទកន្លែងខ្លះគេហៅមន្ត្រីទីផ្សារសេវាអន្តានបំរើសេវាអន្តានសេវាហិរញ្ញវត្ថុបាទអញ្ចឹងដែលអ្នកមករៀនហ្នឹងគឺរៀនហើយយើងកត់ត្រានៅចំណុចសំខាន់ពិសេសចាំបាច់ដូចជាវិធីការពារទប់ស្កាត់នៅវិបត្តិហានិភ័យវិធីសិក្សាស្វែងយល់ពីប្រភេទនៃវិបត្តិហើយនឹងវិធីដោះស្រាយនិយាយរួមថាឲ្យដើម្បីចម្រើនឲ្យគេខ្ចីអន្តាននឹងដើម្បីចម្រើនឲ្យមិនមែនដើម្បីឆ្លោះប្រកែកឲ្យដើម្បីមានវិបត្តិបញ្ហាអីបាននេះថាវាផ្ទុយពីបំណងនៃការផ្ដល់អន្តាននេះហេតុអីបានអញ្ចឹងព្រោះខ្ញុំមានពិសោធន៍មានពិសោធន៍ខ្លួនឯងធ្លាប់ធ្វើជាភ្នាក់ងារអន្តានមួយជីវិតនៃការធ្វើរបស់ខ្ញុំគឺខ្ញុំអត់ដែលមានបញ្ហាទេគឺដោយនេះក៏ព្រោះតែពិសោធន៍នោះហើយបានយើងអាចផ្ដល់ឲ្យគេបាននៅបាត់ពិសោធន៍ល្អល្អបន្តដើម្បីរួមចំណែកកសាងប្រយោជន៍តាមរយៈការផ្ដល់អន្តាននេះឃើញទេព្រោះអន្តានគឺមិនមែនឲ្យទៅដើម្បីឆ្លួរប្រកែកទាស់តែងខ្វែងគំនិតឲ្យទៅដើម្បីធ្លាក់ខ្លួនជាអ្នកជាពាក់បំងល់គេហ្នឹងហើយមិនមែនអញ្ចឹងទេបាទគឺឲ្យដើម្បីរីកចម្រើនទាំងបាទទាំងអស់គ្នាបាទតែអតិថិជនអាជីវករហ្នឹងជាអ្នកខ្ចីហ្នឹងហើយហ្នឹងរីកចម្រើនទាំងធនាគារឬស្ថាប័នហិរញ្ញវត្ថុគឺកាលណាតែមានបញ្ហាទៅលើអន្តានដែលឲ្យទៅយូរទៅវាបាត់បង់លុយបាត់បង់ដើមទុនបាត់បង់ហើយវាអត់មានអ្វីដើម្បីធ្វើការចាប់ផ្ដើមនឹងបរិភពបន្តព្រោះមនុស្សត្រូវការរីកចម្រើនទៅមុខជានិច្ចបាទអញ្ចឹងគេត្រូវការដើមទុនដើម្បីចាប់ដើមនឹងបរិភពដូចខ្ញុំបានជម្រាបជូនខាងលើបាទហើយតកតងទៅនឹងបាទគុណតម្លៃនៃការសិក្សាអានេះគុណតម្លៃដែលយើងបានសិក្សានេះគឺយើងចេះបាទចេះវិធីការពារបាទដើម្បី
សិស្សដឹងវិធីការពារយើងត្រូវសិក្សាអំពីជាទូទៅយើងច្រើននិយាយថា right time right place right amount អីណា right ចឹងទៅអ្នកទាំងអស់គ្នារៀនចឹងទៅដដែល right ដែរអតិថិជនអាយដល់អ្នកឲ្យខ្ចីវាអត់រ៉ៃក៏បញ្ហាដែរតល់រ៉ៃទាំងអស់គ្នាណាអាហ្នឹងឯងដែលខ្ញុំថាត្រូវតែបង្ហាញនៅវិធីការពារហើយនឹងរៀនសូត្របាទដើម្បីផ្ដល់អនុទានផ្ដល់ប្រាក់កម្ចីអំពីខ្ចីហ្នឹងគឺសំស្របនឹងបំណងនៃកិច្ចការអនុទានរបស់ឯងបាទហើយជាការបណ្ដុះនៅស្មារតីណាឲ្យអ្នកធ្វើអនុទានក៏ដូចជាអ្នកខ្ចីហ្នឹងបានយល់ពីតួនាទីបាទរបស់អ្នកឲ្យខ្ចីហើយនិងរបស់អ្នកខ្ចីឯនេះគ្រប់លក្ខខណ្ឌទាំងឡាយនៅក្នុងកិច្ចសន្យាដើម្បីកុំឲ្យមានបញ្ហាដែលពាក់ព័ន្ធទៅជាឲ្យឲ្យអត់សុវត្ថិចិត្តទេភាសាដែលសន្តិធម៌តែនិយាយថាលក់ឲ្យចំណេញអ្នកទិញសុវត្ថិចិត្តអាសុវត្ថិទាំងអស់គ្នាបានយើងមានសុភមង្គលបាទបានយើងមានសុភមង្គលបានយើងរួមរស់រួមគ្នាដើម្បីបង្កើនកម្រិតជីវភាពក៏ដូចជាបង្កើនការងារនៅក្នុងសង្គមបានបាទអញ្ចឹងការសិក្សាអំពីវិធីការពារនិងដោះស្រាយនៅក្នុងកិច្ចការអន្តរជាតិនេះអ្នកសិក្សានឹងទទួលបាននៅបទពិសោធន៍បាទបទពិសោធន៍អានេះអាបទពិសោធន៍នៅក្នុងកិច្ចការបច្ចេកទេសដែលយើងហៅថា hard skill នោះគឺយើងបានរៀនច្រើនហើយក៏ប៉ុន្តែ softបាទផ្នែកមនុស្សសាស្ត្រយើងត្រូវសិក្សាយល់អានេះយើងនឹងទទួលបាននូវការយល់ដឹងអំពីចិត្តអំពីគំនិតអំពីអារម្មណ៍អានេះហើយពីការផ្ដល់តម្លៃនឹងលើកម្ពស់ហើយនឹងរក្សានៅសេចក្តីសុខផ្សេងផ្សានរួមគ្នារវាងអ្នកឲ្យខ្ចីនិងអ្នកខ្ចីអានេះបានន័យថាទទួលបានហើយគេយកទៅប្រកបរបរទោះចាប់ដើមករីពង្រីកចរិយាវាចេះតែកើនចម្រើនលូតលាស់ជាលំដាប់អានេះចឹងបានថានឹងឯងជាវិធីដែលយើងត្រូវរៀនព្រោះយើងត្រូវរៀនដើម្បីឲ្យយល់ពីការសិក្សាដើម្បីរើសធ្វើម៉េចឲ្យបាន right people អតិថិជននឹងឲ្យបានត្រឹមត្រូវណែមុខរបរត្រូវស្របច្បាប់អតិថិជនមានគុណវុឌ្ឍិមានអេរយាប័តមានចិត្តគំនិតមានអារម្មណ៍ល្អអានេះប្រកបដោយតម្លៃយើងត្រូវមើលអីអានេះដើម្បីដឹងថាតម្លៃរបស់មនុស្សនោះវាស្ថិតនៅលើអីហើយខ្លួនយើងបាទភ្នាក់ងារគ្រប់គ្នាដែលជាអ្នកផ្ដល់អនុទាននឹងក៏ត្រូវតែមានតម្លៃរបស់ខ្លួនដែរអានេះមានតម្លៃដើម្បីមានតម្លៃគឺគេរក្សាឬភាពស្មោះត្រង់គោរពប្រតិបត្តិច្បាប់សិលធម៌បាទអំណត់តស៊ូប្រឹងប្រែងធ្វើការដោយយកចិត្តទុកដាក់ទៅតាមតួនាទីរបស់ខ្លួនហើយចេះដឹងគុណតបគុណចំពោះគ្រឹះស្ថានដែលបានផ្ដល់វាវត្តឲ្យយើងហើយយើងធ្វើដោយតម្លៃហ្នឹងទៅយើងនឹងទទួលបានតម្លៃមកវិញហើយតម្លៃតបស្នងមកវិញគឺគុណភាពល្អជាការរួមចំណែកមួយហើយនៅពេលដែលយើងធ្វើល្អទៅយើងនឹងទទួលបាននៅលទ្ធផលដែលគ្រឹះស្ថានឬស្ថាប័នមួយមួយតបឲ្យយើងជាការកើនបន្ថែមនៅប្រកាយប្រពុបធម្មឬបានកើនឡើងនៅនេះបានតម្លៃតួនាទីកាន់តែខ្ពស់ទៅគឺចម្រើនដែរហើយតែបើយើងធ្វើឲ្យមានការខាតបង់ខូចខាតបាត់បង់ហើយមានបញ្ហាធូរតូចទាំងឡាយហ្នឹងគឺធ្វើឲ្យយើងបាត់បង់នៅតម្លៃខ្លួនដូច្នេះនៅពេលដែលយើងរៀនចប់យើងចេះវិធីការពារវិធីដោះស្រាយ
វិធីធ្វើឲ្យចម្រើនឡើងនៅគេយើងតែនិយាយថា grow បាន grow បាទគឺរីកចម្រើនឡើងនៅទុនដើមទុនដែលយើងផ្ដល់ឲ្យ loan portfolio បាទហើយនឹងអតិថិជនក៏កើនឡើងជាលំដាប់ជាទីជឿជាក់កក់ក្ដៅទុកចិត្តពីអតិថិជនកាលណាយើងមានទំនុកចិត្តច្រើនពីអតិថិជនយើងនឹងរីកចម្រើនហើយយើងចេះនៅតែបន្តសកម្មភាពទៅតាមទស្សនវិស័យដែលស្វាគេឲ្យចាក់ខុសវិស័យបាទទស្សនវិស័យនឹងយើងបន្តបេសកកម្មយើងជានិរន្តរ៍បានទៅតាមមកណោះដូច្នេះនៅពេលដែលរៀនចប់យើងយល់ដឹងយើងនឹងទទួលបាននៅវិធីការពារនិងដោះស្រាយហើយនឹងការពង្រីកបាទនៅអតិថិជនបង្កើតនៅដើមទុនហើយនឹងអតិថិជនឲ្យរក្សាបាននៅសេចក្តីសុខសន្តិភាពហើយនឹងទទួលបានផលតាមមកណោះដែលយើងធ្វើអន្តរានបាទនឹងអរគុណនេះគាត់និយាយចំណុចសង្ខេបទេតើដល់យើងមករៀនបានយើងអាចកែលួយខ្ញុំនិយាយជំរាបជូនអត់អស់ចឹងអាចសួរអាចទិញដោលហើយណាបន្ថែមតែព្រោះដល់យើងមិនបានសិក្សាច្បាស់លាស់ទេជួនមានពេលខ្លះយើងរៀនបានតែមួយជ្រុងដូចខ្ញុំបានជំរាបលើចឹងភាគច្រើនគឺរៀនរបៀបស្វែងរកតំបន់ and business opportunity ការស្វែងរកឱកាសរកអតិថិជនហើយបន្ទាប់មកទៀតយើងរៀនរបៀបផ្ដល់ឥណទានរបៀបវាយតម្លៃអំពីលទ្ធភាពខ្ចីនិងលទ្ធភាពសងអានោះគឺរៀនហើយរៀនទៀតប៉ុន្តែ loan យើងអាលុយដែលឲ្យខ្ចីទៅនឹងវាចេះតែមានបញ្ហាអ្នកខ្លះក៏សួរថាលោកគ្រូរៀនអស់ហើយរៀនចេះរៀនឡើងស្ទាត់រៀនឡើងភ្នឹកមិនបាច់ភ្នឹកក៏ឃើញដែរប៉ុន្តែនៅតែខូចតើបដាលមកអីហើយខ្ញុំសរុបសេចក្តីខ្ញុំថាមានពេលខ្លះយើងនឹងឯងដាក់ផ្ដល់អនុទានយើងភ្លេច right people តតរ៉ៃទាំងអស់គ្នារ៉ៃទាំងគេរ៉ៃទាំងយើងអានឹងបានត្រឹមត្រូវតែបើយើងអត់បានពេញលេញដល់ខ្លួនឯងដោយសារអេរិយាបថដោយសារពាក្យសម្ដីដោយសារអ្វីៗដែលយើងនិយាយគ្នាក្នុងតំណែងតំណងខ្ចីសងនឹងវាអត់ច្បាស់វាកើតរឿងហ្នឹងហើយបាទវាកើតតែចឹងយើងត្រូវតែការពារយើងត្រូវតែចេះដោះស្រាយហើយយើងត្រូវធ្វើអីដែលល្អកុំឲ្យកើតរឿងរ៉ាវដែលធ្លាប់កើតហើយបន្តទៀតបាទសូមអរគុណ